ដូចជាការញញឹមចង់ឲ្យជំនាញចិត្តទេបជាកូនក៏ការប្រាប់ឲ្យថាសធាចិត្តថាទាំងនេះយើងទៅកសាងសាលារៀនទេមិនពាក់ព័ន្ធនឹងធ្វើនយោបាយទេហើយបាក់ខ្លាចយល់ថាមានប្រព័ន្ធមានភាព principal ហើយនឹងកសាងសាលារៀននេះខ្ញុំចង់បញ្ជាក់អញ្ចឹងយើងបាន2យ៉ាងខ្ញុំគាត់បាននិយាយខាងតើថាយើងបានតាមខាងពុទ្ធចក្រហើយនឹងអាណាចក្រខាងពុទ្ធចក្រនោះគឺយើងបានដឹកកសាងសេនាសនៈទានឬហើយនឹងធម្មទានអញ្ចឹងសេនាសនៈទាននិងធម្មទាននេះលោកសំដែងថាធម្មទានគឺជាអស់ទានទាំងពួងយើងបានបន់ធំបើសិនជាយើងគិតថាវាមានជាតិមុខជាតិក្រោយទៅប៉ិតមែននោះវានឹងបានធំណាស់ពីព្រោះហេតុអីបានថាសេនាសនៈទានគឺជាទីជំរកហេតុអីបានថាធម្មទានពីព្រោះកន្លែងដែលគេអាចទទួលបានជំនួយដឹងប៉ុន្តែខាងអាណាចក្រវិញយើងមើលឃើញនេះគឺជាការរួមចំណែកក្នុងសង្គមខ្មែរយើងដើម្បីលើកស្ទួយនឹងផ្ដល់ឲ្យចំណេះដឹងឲ្យអ្នកចំណងក្រោយក៏ដូចជាពេលបច្ចុប្បន្ននេះកាលណាយើងមានចំណេះដឹងគ្រប់គ្រាន់យើងមិនពិបាកនឹងទៅចែកបោកទេយើងមានចំណេះដឹងគ្រប់គ្រាន់យើងមានបញ្ញាក្នុងការគិតយើងចេះបែងចែកឬមិនសោកឲ្យខ្មៅហ្នឹងហើយធ្វើឲ្យប្រទេសជាតិយើងអាចទទួលបានភាពរុងរឿងចឹងណាខ្ញុំសូមអរគុណខ្ញុំសូមគាត់បញ្ជាក់ប៉ុណ្ណឹងទេណារឿងសាធារណៈថ្ងៃនេះមែនទេបងបាទការពិតណាស់បងណាគឺជាការបិទថ្ងៃវិលមករកសពរាជជនទាំងអស់គឺបងមនីម្ចាស់ផ្ទះទទួលតាមផ្ទះហើយឧបត្ថម្ភថវិកាទៀតហើយក្នុងនោះចំណាយបងប្អូនដែលកំពុងមានវត្តមាននៅទីនេះឃើញថាលះបង់ពេលវេលាដ៏មានតម្លៃតាមបន្តោប្រសិនមកមានមនោសញ្ចេតនាគ្មានឆានទេប្រហែលជាបងប្អូនសាទំនើបមាត់សមុទ្រនៅក្នុងព្រៃមើលសត្វព្រៃបណ្ដាលដោយសារថាមានឆានទេមនោសញ្ចេតនាយកចាប់ទុកដាក់ពីបញ្ហាប្រទេសជាតិជាពិសេសតំបន់ក្រីក្រនោះធ្វើឲ្យមានការជួបជុំគ្នាដល់មិនអាចកាត់ថ្លៃបានអញ្ចឹងទេខ្ញុំបានបែនពុទ្ធធាសូមគ្មានអីទេគឺមានតែភាពស្មោះត្រង់ហើយឆានទេនៅមុខមាត់ដដែលចឹងគម្រោងកសាងសាលារៀននេះគឺនឹងកសាងឡើងនៅចុងឆ្នាំនេះតែម្ដងតែខ្ញុំចេញមុខរៃអង្គីហ្នឹងសង្ឃឹមថានឹងមានការគ្រប់គ្រងបងប្អូននៅទីក្រុងផ្សេងផ្សេងទៀតជាពិសេសនៅសហរដ្ឋអាមេរិកផងដែរដែលយើងគ្រោងនឹងទៅអញ្ចឹងទេយើងនឹងចាប់ដើមកសាងនៅចុងឆ្នាំនេះឬដើមឆ្នាំក្រោយអញ្ចឹងនៅពេលនេះខ្ញុំបាទតែពុទ្ធធាសូមប្រសិទ្ធពរជ័យសិរីមង្គលដល់បងប្អូនបងប្រុសទាំងអស់ដែលកំពុងមានវត្តមាននៅទីនេះក៏មានលោកយាយលោកតាខ្លះដែរបងប្រុសបងស្រីឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនហើយសូមឲ្យកសលផលបុណ្យនេះតាមខែរសាជារៀងរហូតបើកម្លាំងនោមមានប្រាជ្ញានោមមានសូមឲ្យកសលផលបុណ្យនេះជួយជំរុញឲ្យកាន់តែរីកចម្រើនបន្ថែមទៀតដើម្បីជាម្លប់ដល់គ្រួសារនិងជាម្លប់ដល់សាច់ញាតិនិងប្រទេសជាតិរបស់យើងហើយប្រសិនបើមានសាច់ញាតិទាំង7សន្តានដែលបានចែកឋានទៅនេះសូមឲ្យកសលផលបុណ្យនេះក៏តាមជួយខែរសាដែរសូមឲ្យទៅធ្លាក់នៅរូបអីសូមឲ្យទៅរកសេចក្តីសុខសេចក្តីចម្រើននៅក្នុងសកលតិភពរបស់គាត់ដូច្នេះគឺសូមអរគុណសូមជម្រាបលាប៉ុណ្ណេះសិនបាទចំណុចរបស់អពរដ្ឋខ្មែរយើងនៅរាជធានីគឺចំណុចមួយបាទយើងមានសាមគ្គីភាពគ្នាល្អមានកម្មវិធីអីមួយមួយទៅយើងមកសំដាយទៅយើងទៅបាទអាហ្នឹងខ្ញុំមើលទៅខ្ញុំរំលឹកគិតជាងគេកន្លែងហ្នឹងយកអត់មានការមានបែងបែងចែកក្រុមនេះក្រុមនោះអ្នកនេះអ្នកនោះខ្ញុំអត់ខ្ញុំអត់តើឃើញមានទេបាទបាទយើងខ្មែរយើងនៅសាមគ្គីគ្នាល្អណាយើងបានបែងចែកអីហ្នឹងហើយអរគុណចំពោះស្មារតីស្នេហាជាតិបងប្អូនខ្លួនដែរតាមន័យថាយើងមិនតែទៅឆាតស្អីចូលយោបាយទេចាំថាយើងជួយអ្នកក្រីក្រជួយអីចឹងណាអូនទៅកន្លងមកយើងជាប់ឯងជាសម្រាប់ទុនខ្មែរសម្រាប់អីនិយាយទៅមនុស្សធម៌ចាពួកយើងស្រោបគ្នាណាហើយកម្លាំងមកធំមួយដែរគាត់ចាអូបាទបាទឥឡូវសុំសួរតិចទេឃើញប្រទេសកម្ពុជារបស់ខ្លួននៅកំសត់ហ្នឹងហើយពេលដែលខ្លួនកំពុងនៅប្រទេសកាណាដាហ្នឹងមានអារម្មណ៍បែបណាដែរវាច្រើនគឺថាឲ្យទៅព្រោះថាមានចិត្តដកដួលហើយគេថាសំណោះអាណិតប្រជាជនខ្មែរអញ្ចឹងហើយចេះតែវាថាមានការផ្សព្វផ្សាយទៅអ្នកផ្សេងផ្សេងដើម្បីឲ្យដូចថាយើងជួយគ្រប់គ្រងទៅប្រទេសកម្ពុជាយើងបាទដើម្បីដូចថាជួយទៅខាងព្រៃព្រៃឈើទៅហើយដើម្បីឲ្យរក្សានៅគុំក្នុងតាមមកក្រៅហើយនឹងក៏ដូចថាសូមឲ្យប្រជាជនយើងដូចថានៅតាមជនបទអីទាំងអស់គ្នានឹងឲ្យគេយល់ដឹងពីខាងនឹងឲ្យបានច្រើនពូកគេច្រើនគេឲ្យបានដឹងពីខាងអញ្ចឹងណាបាទចា៎បាទអរគុណច្រើនបង
ខ្ញុំសូមបន្ថែមបន្តិចបាទបងស្រីខាងនេះចង់យកថាឲ្យប្រជាជនពលរដ្ឋខ្មែរយើងគាត់យល់ដឹងថាព្រៃឈើមានសារៈសំខាន់បំផុតអត់ព្រៃឈើគឺយើងអត់មានជីវិតកាលណាអត់មានព្រៃឈើធ្វើឲ្យយើងជួបការរាំងស្ងួតអត់ទឹកអត់អីចាចាធានាការប្រើទឹកជំនន់គ្រោះធម្មជាតិគ្រប់បែបយ៉ាងអញ្ចឹងចង់ឲ្យប្រជាជនយើងនឹងយល់ពីតម្លៃអត់ព្រៃឈើយើងក៏អត់មានអុកស៊ីហ្សែនណាចាគ្រប់គ្រាន់សម្រាប់ដកដង្ហើមដែរដូច្នេះសំខាន់បំផុតចាំឲ្យបងប្អូនខ្មែរយើងចូលទៅជំរុញបាទអរគុណច្រើនហើយអ្នកមីងម៉ាលីខុនណាបាទឃើញថាតាំងពីដើមទីតែតែចេញមករីគេជួនកាលចេញលុយតែខ្លួនឯងបាទអ្នកលេខ9សេះនៅនោះអត់ដែរឃើញមកឯងលេខហ្នឹងឯងគេតែប្រកាសថាអ្នកមីងម៉ាលីខុននៅទីក្រុងរីគេកាត់អាបតាប្រទេសកាណាដារីគេខែវិការជួយបងប្អូនប្រៃប្រោរងគ្រោះហ្នឹងឯងចង់ដឹងថាម៉េចបាទអ្នកមីងចិត្តមិនដាច់កាត់ទឹកមិនដាច់កាត់សាច់មិនបានបានតែអាណិតអ្នកត្រីប្រអញ្ចឹងយើងធ្វើពិបាកកាលនៅប្រពតនោះអត់ធានចាដល់ហើយចឹងចេញចិត្តបណ្ដាច់ចាមានតិចទូទៅចេញចាយវិញចាខ្ញុំមានអីច្រើនទេនេះខ្ញុំឈ្មោះខេនណាវីចាហើយចឹងគាត់សុំសំណូមពរឲ្យខ្មែរយើងនៅទីណាកន្លែងណាដែលឲ្យឃើញហើយណាទិដ្ឋភាពជាក់ស្ដែងនៅក្នុងស្រុកយើងគ្រោះមហន្តរាយគ្រោះផ្សេងផ្សេងការកាប់បំផ្លាញព្រៃឈើជាដើមព្រមដែនជាដើមអ្វីក៏ដោយបងបងអូនអាចជួយបានជួយតាមលទ្ធភាពរៀងរៀងខ្លួនហើយជាពិសេសទៅយុវជនយុវតីចំនួនក្រោយបងអូននិស្សិតចំនួនក្រោយអូនជួយលះបងអ្វីបានបងធ្វើទៅចុះតាមការគិតឃើញទឹកចិត្តនិងឆន្ទៈរបស់អូនហើយបងបងមានមីងពូយាយតាយើងដែលនៅក្រៅប្រទេសគឺគាត់គាត់លះបងបានគឺគាត់តាមតាមហើយគាត់ឧបធម្មកថាចាលឺហើយឃើញហើយពិភាក្សាគ្នាក្រុមគ្រួសារមួយទៅក្រុមគ្រួសារមួយពីមិត្តភក្តិទៅមិត្តភក្តិជួយលះបង់បានតិចតិចច្រើនតិចថាជួយអស់ពីលទ្ធភាពចាអញ្ចឹងសូមមានតែប៉ុណ្្នឹងទេសូមលើកទឹកចិត្តដល់បងប្អូនស្ដាប់ជាពិសេសថ្នាក់ដឹកនាំទាំងអស់ដែលមានឆន្ទៈស្នេហាជាតិហើយបណ្ដោះបណ្ដាលដូចថាស្រឡាញ់គ្នាឈាមជាខ្មែរយើងសាមគ្គីគ្នាឲ្យបានចាប់ដៃគ្នាជាប់កុំប្រលែងគឺយើងរស់ទាំងអស់គ្នាសុខទាំងអស់គ្នាតរៀងទៅទេវតាទាំងអស់ណាជួយត្រង់ក្រុមគ្រួសារបងប្អូនទាំងអស់ណានៅនៅរ៉េឌីយ៉ូទៀតសូមទេវតាទាំងអស់សូមមកជួយការពារក្រុមគ្រួសារបងប្អូនទាំងអស់ហ្នឹងដែលមានមុខនៅទីនេះសូមទេវតាចុះមកក្រុមការពារទាំងអស់មកជំនាញណាក៏សូមឲ្យបានសុខរហូតពុទ្ធនេទីពេលនេះខ្ញុំសូមថ្លែងអំណរគុណនិងអរគុណដល់បងប្អូនទាំងអស់ដែលបានមកជួយនៅដើម្បីកសាងសាលារៀននៅអរហើយមែនទេបាទបាទនឹងតាមអ្នកវាការពិសេសបាទនឹងក៏សូមអរគុណច្រើនបានមកទីក្រុងរាជធានីថ្ងៃនេះតាមរយៈខាងនារីបាទណាវីតែណាវីដូចនេះខ្ញុំមានពាក្យពេចន៍អ្វីដូចថាវែងឆ្ងាយណាសង្ខេបបែបប្រភ័យបាទត្រង់តែសូមអរគុណដល់បងប្អូនទាំងអស់ចាប់ពីថ្ងៃនេះតទៅយើងរួមរងគ្នាជួយកសាងគ្នាទីយើងបានមានកម្លាំងសមុខបាទហើយនឹងសូមជូនពរបងប្អូនទាំងអស់ឲ្យបានជួបសេចក្តីសុខនិងសេចក្តីចម្រើនចាប់ពីថ្ងៃនេះតទៅបាទបាទ